លក់កានិយោជក្រុមហ៊ុន Toyota បានស្នើសុំរាជរដ្ឋាភិបាលកម្ពុជាពីផលិតផលក្នុងការបំធុបន្ថយពុននាំចូលរថយន្តប្រភេទ Hybrid សម្ដៅរួមចំណាយក្នុងការជំរុញលึกទឹកចិត្តឲ្យប្រជាពលរដ្ឋកម្ពុជាងាយមកប្រើប្រាស់រថយន្តប្រភេទ Hybrid ឲ្យបានច្រើនក្នុងចំណុចជាមួយនឹងលោកទេស្រមត្រីសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការអ្នកដឹកជញ្ជូននៅថ្ងៃទី11ខែតុលាឆ្នាំ2022លោករីយូជីហ្វូជីតា អាគែណិយុក្រុមហ៊ុន Toyota ជម្រាបជូនអំពីសំណើរបស់ក្រុមហ៊ុនស្នើសុំក្រសួងពាណិជ្ជកម្មលទ្ធភិលើការសហការជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការបញ្ទុបបញ្ថឲ្យពលរដ្ឋនាំចូលរថយន្តប្រភេទ Hybrid សំដៅរកចំណែកក្នុងការជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋកម្ពុជាងាយបកប្រាស់រថយន្តប្រភេទ Hybrid ឲ្យបានច្រើនដើម្បីកាត់បន្ថយការប្រព្រឹត្តអន្តរជាតិ កាត់បន្តយោ ica បំភាញអូស្មန်ពលទៅក្នុងប្រយាកាព្រមទាំងរួមចំណាយក្នុងការជួយកម្ពុជាសម្ដេចគោដៅអភិជាក្រិតកាបូននៅឆ្នាំ2050ផងដែរជាមួយគ្នានោះដែរលោកទេស្រំត្រីបានថ្លែងអំណរគុណដល់ក្រុមហ៊ុនដែលបានរៀបចំនិរុចចាត់ដំឡើងរទុននៅក្នុងប្រទេសកម្ពុជាក្នុងការចូលរួមចំណាយ ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងកំបង្កើតការងារជួនប្រជាពលរដ្ឋការបន្ធូរបន្ថយភាពក្រក្រព្រមទាំងលើកកំពស់វិស័យយុវជននៅកម្ពុជាឲ្យមានការរីចម្រើនមួយកម្រិតទៀតលោកទេស្រមត្រីបានគូបញ្ជាក់ថាការគ្រប់គ្រងនៅក្នុងការបញ្ចូលបន្ធូរបន្ថយពន្ធរំចោជាពិសេសករណីរថយន្តប្រភេទ Hybrid ដែលក្រុមហ៊ុន Toyota បានលើកឡើងខាងលើនេះអាចធ្វើទៅបាន Lotusra តែមានការផ្សារសុំប្រភិះសាជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ លោកក៏បានគាំទ្រអំពីការខិតខំប្រឹងប្រែងជំរុញការប្រាះប្រាសយានយន្តអាគិសនីឲ្យបានកាន់តលើមតលីនៅកម្ពុជាដើម្បីចូលរួមចំណាយកាត់បន្ថយការបំពុលបរិស្ថានតាមរយៈគម្រោងដំណើងស្ថានីយ៍បញ្ចូនធម្មពលរយន្តអាគិសនីនៅតាមបណ្ដារាជធានីខេត្តក៏ដូចជាជំរុញលើកទឹកចិត្តនិងទាក់ទាញការចាប់អារម្មណ៍ឲ្យមានការប្រាះប្រាសយានយន្តអាគិសនី ពីសំណាក់សាធារណជនទូតទៅនឹងស្វែងរកកិច្ចសហការជាមួយក្នុងក្រុមហ៊ុននានាដើម្បីជំរុញកម្ពស់ដំណម្លើងស្ថានីយ៍តាមពលអាកាសនីឲ្យបានចរន្តបន្តបន្ទាប់ទៅទូតៀងប្រទេសក្រុមហ៊ុន Toyota Cambodia គឺជាក្រុមហ៊ុននាំចូលនិងចាយចាយបដិមុខសម្រាប់យានយន្ត Toyota គ្រឿងបន្លាស់និងសេវាកម្មទាំងអស់នៅក្នុងប្រទេសកម្ពុជា ចាប់តាំងពីជាជាងចូលមកដំណើរការក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ1993មកទូរស័ព្ទថ្មីក្រុមហ៊ុនបានបានដំណើរការសាខាចំនួន5នៅទូទាំងប្រទេសព្រមទាំងបន្តការកែលម្អឥតឈប់ឈរនិងផ្តល់នូវផលិតផលដែលជាសេវាកម្មដែលមានគុណភាពល្អដល់អតិថិជនទាំងអស់ជាបន្តបន្ទាប់ហើយតាមភាពជាស្ដេចជនជាតិដែរទទួលបានការពេញនិយមប្រ ాపrass ច្រើនជាងគេនៅក្នុងសង្គមកម្ពុជាគឺជនជាតិម៉ាក Toyota